8000បង ស្អីគេឡើងថ្លៃលឿនមែនបាញ់ត្រាំងធ្វើពីអង្គខ្មែរសោះឡើងថ្លៃមកពីណាហ៎ តាំងពីល្បីមកខ្ញុំជាអ្នកលក់ក៏ពិបាកដែរ ណាល្បីអីតិចឡើងថ្លៃល្បីអីតិចឡើងថ្លៃ បែងតនុយកៅស្អាតបានឡើងដូចអុកញ៉ាហើយ4 5000សោះតថ្លៃគេដែរធ្វើចឹងបាក់មុខគេអ្នកក្រុងហើយ អញតថ្លៃជាមាត់របស់អញតាវាទៅក្បាលអីហ៎ហើយមើលក្រៅពីកំពងអញ្ចឹងតិចគេមិនលក់ឲ្យទៅហៅអោកំពងកាហ្វេអញ្ចឹងអញសង្ស័យតែរត់ចោលស្រុកវិញហ៎ហើយរត់ចោលស្រុកអីហ៎ អត់លឿនជាងនឹងតិចបានទេបងឡានហ្នឹងដេញខ្ញុំមួយថ្ងៃខ្ញុំខ្លាចគេមកវាយខ្ញុំនេះចិត្តដល់ផ្ទះបងប្អូននៅពូ ចិត្តដល់ហើយក្មួយចិត្តដល់ហើយមកពីអាណាហ្នឹងតែកុំឲ្យករឿងករឿងអានេះ ព្រោះអញមិនដឹងអ្នកអំពេញការចឹងណា ពួកនេះមានរបៀបហ្មងបាទមួយនេះវិញឆ្លើយ អត់ឃ្លានទេអត់ហូបទេខ្ញុំចូលទៅទឹកតិចបងប្អូនឯងក៏រីមែន អើនេះអ្នកក្រុងលេងយើងណានេះមកឯងយកមួយស្រែនេះចង់ខោឲ្យអ្នកស្រែហូបដែរណា ណែលុយ 8000បង ស្អីគេឡើងថ្លៃលឿនមែននេះអាងទៅលក់ដាច់មែនណាបានឡើងថ្លៃអញ្ចឹងណែលក់ឡើងថ្លៃអញ្ចឹងតែអត់អ្នកទិញស៊ីប្រយ័ត្នភ័យខ្លួនទៅ មែនទេបងដោយសារខ្ញុំយកមកពីគេថ្លៃដែរហ៎ហើយតាំងពីល្បីមកខ្ញុំជាអ្នកលក់ក៏ពិបាកដែរនិយាយទៅគឺពិបាកយកមកហ្មងបងហើយថ្លៃទៀត នេះអនឯងចេញមកចង់កោបងអ្នកក្រុងហ្មងបាញ់ត្រាំងធ្វើពីអង្គខ្មែរសោះឡើងថ្លៃមកពីណាណាអូនឯងចង់កោបងអ្នកក្រុងអញ្ចឹងគិតថាបងមិនដឹងមែនណារបស់ខ្មែរយើងណាល្បីអីតិចឡើងថ្លៃល្បីអីតិចឡើងថ្លៃទៅ5000ហ្នឹងបានហើយដូចរដងអញ្ចឹងយូរយូរទៅកោមកខ្លួនឯងទៅកើត មកហើយអ្នកក្រុងចឹងហ៎4 5000សោះតថ្លៃដែរចាយមួយបានហ្នឹង មួយ8000បង 3000សោះតថ្លៃដែរចាយណាខ្ញុំយកមួយ មួយដាក់ពេលដល់គោពូកែវ បែងតនុយស្អាតបានឡើងដីអុកញ៉ាចឹងហើយ4 5000សោះតថ្លៃគេដែរបាក់មុខអ្នកក្រុងហើយបង អីវាស្អីហ៎អញតថ្លៃជាមាត់របស់អញតាវាទៅក្បាលអីហ៎បើហែងមិនដែលស៊ីទេមិនបាច់តទេខ្លាចគេមិនលក់ឲ្យ ហៅអោកំពងកាហ្វេអញ្ចឹងអញសង្ស័យតែរត់ចោលស្រុកវិញហ៎ហើយរត់ចោលស្រុកអីហ៎បើហែងមិនដែលស៊ីទេបាច់តថ្លៃទេខ្លាចគេមិនលក់ឲ្យមើលខោខោមិនអាវនេះ អឺអ្នកលក់បាននៅ បានទេបង តោះយើងទៅវិញទៅពុក ណាហើយបញ្ញាទៅណាមករករឿងអញឲ្យចង់ទៅណាអញមិនទាន់លាងខ្លួនអស់ផងហ្នឹង លាងខ្លួនអីអត់ចង់តែឈាមគ្នាផងបាច់លាងនេះពូយើងមកក្រុងដល់ហ្នឹងដឹងគិតខុសគិតត្រូវនេះអ្នកក្រុងរីរីអញ្ចឹងសង្ស័យតែគ្មានអីស៊ីទេចាញ់យើងស្រុកស្រែមើលទៅ អញប្រាប់ឲ្យដឹងអញតថ្លៃនេះដោយសារអញចេញរាល់ថ្ងៃដូចហែងយូរយូរមកបានស៊ីម្ដងបាច់តថ្លៃក៏បានដែរតែរបស់នេះអញស៊ីរាល់ថ្ងៃវើយអញយល់នៅ បានហើយក្មួយកុំកែកនេះយើងលពូមនុស្សចាស់ផង តោះទៅវិញ កុំឲ្យអញជួបមុខឯងថ្ងៃក្រោយទៀតដឹងតែភ័យ បើមានសាច់គូបានជួបគ្នាទេបើខ្លាំងសាក់ទៅស្រែម្ដងមើលអាក្អូន អាពួកពេងអស់នេះទៅមកពីមិនក៏វាឆ្លើយដែរនេះ5000បានហើយដូចរដងអញ្ចឹងហើយធ្វើជាអ្នកលក់កុំលក់ម្ដងថោកម្ដងថ្លៃអញ្ចឹងឲ្យច្បាស់លាស់ផង អាប៉ែហ្នឹងឌឺវើយ យើងទៅបាទតាមយកឈប់នេះឈប់នេះពូពូពូទៅលឿនពូ តាមតាន់ឡើយពូលឿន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  តោះពូចុះពូចុះទៅកូនក្មួយទៅពូលឿនលឿនលឿនហ្នឹងបងទៀតណាលឿនលឿនហ្នឹងពូបានហើយពូមិនអាប់ទេពូហ្នឹងមែន បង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 ខ្ញុំពងអញជូនខ្ញុំទៅអាផ្លូវលេខ19ចាស់លេខ3បងដេញមក ចុះ ទៀត ពេលតាចុះពេលណា អត់លឿនជាងនឹងតិចបានទេបងឡានហ្នឹងដេញខ្ញុំមួយថ្ងៃខ្ញុំខ្លាចគេមកវាយខ្ញុំនេះ អត់អីបងចូលមកដល់បុរីនេះហើយគឺអត់អីបងសុវត្ថិភាពទេបង តែឡានហ្នឹងតាញ់ខ្ញុំតាំងពីវត្តភ្នៀតមកបងចិត្តដល់ផ្ទះបងប្អូននៅពូ ចិត្តដល់ហើយក្មួយចិត្តដល់ហើយ វាយច្បាស់ហើយផ្លូវណាបងបងលឿនទេបងមកតន់ទៀតឡើយវាអាប៉ែនេះដេញអាព្រមឈប់សោះមក មកពីអាណាហ្នឹងតែកុំឲ្យករឿងករឿងអានេះ ព្រោះអញមិនដឹងអ្នកអំពេញការចឹងណា តាមយើងរហូតនេះ ដល់ហើយបង ដល់ហើយបងដល់ហើយបងផ្ទះដែលបងឲ្យខ្ញុំនាំមកលើមកដល់បងផ្ទះលេខ3ផ្លូវលេខ19ណាបង ទៅទៅពូពូពូអរគុណបងអរគុណអរគុណមកមក គុណបងគុណ នេះยังខំចាំឯងនៅមាត់ផ្លូវបើឯងមកលឿនមែន ដេតអូឡានឡានដេតអីចឹង ឡានខ្ញុំតាបង ឃើញជីពីក្រោយតាមរហូតស្មានឡានពីណាចេះនាំនេះភ័យហើយគេជីបញ្ញាបញ្ញាមិញនេះ អាគ្នាខំថាឈប់ឈប់ឈប់នេះជប់ផ្លេតែតែអត់ឈប់ចឹងហើយគឺបញ្ញាប់មានអីមែន អត់មានរឿងអីទេ ពូបងប្អូនយើងមែន សាបងប្អូនយើងតា ជម្រាបសួរ ដល់កូន វាសុពូ តោះឥឡូវចូលផ្ទះណាស្អីហ្នឹងបានច្រើនមែនស្ពេញស្ពង នេះ នេះ មានចេកមានបន្លែមកពិសេសផ្ញើប្អូនទិញទួចហ្នឹង អរគុណច្រើនបងតោះចូលផ្ទះចឹង ផ្ទះ XM Lucky Home តម្លៃប៉ុន្មាន អូតែ43800បង អូផ្ទះនេះធំស្អាតហើយតម្លៃគួរសមដែរអញ្ចឹង គួរសមសំខាន់វេលាតទៀតបងចង់នៅពេញវិញមែន អូបងចង់នៅភ្នំពេញដែរហ្នឹង មែនណា ហ្នឹងហើយ លក់ដីលក់ស្រែនេះមក ហ្នឹងហើយចាំមើលសិន ធូរថ្លៃណានេះ ហ្នឹងហើយនេះអូនបុកកន្ទុយហេះបងយកមកពីស្រែផ្ញើណៃឆ្ងាញ់របស់ធម្មជាតិ វ៉ាឡើងឈ្ងុយបងបោះស្រែសពមកនេះ ខំធ្វើ អរគុណច្រើនបង បងមានបន្លែធម្មជាតិតកួនចេកផ្ញើណៃទៀត นั่นชื่อหมายเลขทนาม មានថ្នាំណាវីតាមីនជួយយើងញ៉ាំបាយបាននេះ NRT ប៉ាកែណាស្គមស្គមដូចយើងអញ្ចឹងដាក់ទៅបាយបានច្រើនហើយដេកលក់ស្រួលទៀតហើយមកកំប៉ុងញ៉ាំទៅឡើង4 5គីឡូឃើញប្រអប់អញ្ចឹងកុំច្រឡំតាថ្នាំណាមែនទេណាវីតាមីនណាផ្សំពីផ្លែឈើឲ្យទៅដល់គោស្រស់ទៀតល្អវើយមកក្រុងយូរៗម្ដងញ៉ាំអាហ្នឹងទៅបាយបានមក อันนี้ฉลาดเอาเวีย ញ៉េអូយតំណងហ៎បងត្រីអាំងឲ្យជាមួយនឹងសាឡំជូរតកួននេះ មហូបប៉ុណ្្នឹងឯងបង មានតែប៉ុណ្្នឹងតអូនមកជូរតកួននេះត្រីអាំងឯតាពូគាត់យកមកពីស្រែឆ្ងាញ់ណាស់ញ៉ាំណា បន្លែស្រស់ល្អទៀតហើយ เออนี่เนี่ยกรองเลนเยอะนะนี่เพราะว่าไอ้ยองไซเนี่ยช่องคอยไอ้ยันไซหบได้นั่น តាកូនមួយញ៉ាំ បងយល់ចិត្តខ្ញុំឯនេះរបស់ដែលខ្ញុំចូលចិត្ត យើងយល់ចិត្តគេតែគេអត់មានយល់ចិត្តយើងតិចសោះខំមកពីស្រុកស្រែយើងហូបស្រុកស្រែផ្ញើហើយឥឡូវយើងហូបស្រុកស្រែហ្នឹងឲ្យយើងស៊ីទៀតអញស្មានតែបានស៊ីបកីបកងហើយហើយបងប្អូនឯងអីក៏រីមែន อันนี้แต่ไงตาหายอยู่บอกเอออันก็ នៅអត់កើតទេស្អែកអញទៅផ្ទះវិញហ៎ស៊ីហូបចឹងដែរដែរស៊ីផ្ទះវិញណាអត់ឃ្លានទេអត់ហូបទេខ្ញុំចូលទប់ទឹកហើយ បន្លែ អើយកោពោះអ្វីអើភ្លេចគិតថាងាកមិញលេបវីតាមីនឡើងគីឡូ NRT ហើយអត់បានស៊ីបាយស៊ីបាយក៏ស៊ីមិនចូលដែរមិនហូបអញ្ចឹងស៊ីចង់រាល់ថ្ងៃហើយនៅស្រុកចាំបាញ់ត្រាងអ្នកស្រុកនេះចូលចិត្តស៊ីបាញ់ត្រាងទេតោះដាក់កុយសិនណាចាស់តាគេបែបមិនខឹងទេបាញ់ត្រាងកញ្ចប់ពីកញ្ចប់សោះហេនេះបាញ់ត្រាង ให้บ้านปะนะ ចាស់ចាស់គេហ្នឹង อันเด็กจองซีซะบันตรานอมเรือกตาเนี่ย មកនាំរឿងស្អីស៊ីទៅអញនឹងតែស៊ីបាយមិនឆ្អែតទេងាកវិញហូបអញ្ចឹងណាស៊ីនៅស្រុកស្រែរាល់ថ្ងៃមិនដល់នេះស៊ីអាហ្នឹងទៀតអញនិយាយមែនណាអញអាណិតឪឯងណាអើយខំវិចខ្ចប់បន្លែប្លុកមកពីស្រុកខឹមថាបានមកទីក្រុងបានសាច់គោសាច់គ្រឿងសមុទ្រអីមានណាបងប្អូនស្លអាហ្នឹងឲ្យស៊ីវិញអូអញស៊ីមិនចូលទេស្អែកអញទៅវិញត្រំបានទេ បង ដេតថ្ងៃហ្នឹងឮថាបងប្អូនដេតមកលេងហ៎ បាទបងគាត់មកលេងតា ហើយចាំមិនផ្ទះឲ្យស្ងាត់ដែរ អូពួកគាត់ឡើងទៅងត់ទឹកអស់ហើយណែបងងត់ទឹកហើយញ៉ាំបាយជុំគ្នា អត់អីបងញ៉ាំហើយ ណែរបស់ខ្ញុំមែនណានេះពួកឯងទៀតមិនបានមកដល់ទីនេះហ៎ នេះបងព្រឹកមិញតា មែនណា នេះផ្ទះមកឯងមែន វាជាផ្ទះរបស់យើងវាមិន តែម្ចាស់ផ្ទះខ្ញុំជួបមិញមិញមិនមែនបងឯងផងហ្នឹង អាដេតជាបងអញណាឯងកុំប្រាប់ថាឯងជាភ្ញៀវបងអញ ហ្នឹងហើយបងគាត់ជាក្មួយទៅមកពីស្រុកណាក្មួយគាត់ជាបងស្មីជាបងប្អូនជាដូនមួយរបស់ខ្ញុំណាមិនដឹងគេនៅមកលឡាបើមែនលើដល់លើទៀតនេះ ងាប់ហើយនេះអនឯងទៅស្គាល់ពួកនេះតាំងពេលណាមកពួកនេះគ្មានរបៀបវល់ទេបាទមួយនេះវិញឆ្លើយព្រឹកមិញដៀលបងពេញរោងកាហ្វេគ្មានទុកមុខឲ្យបងទេ មានរឿងចឹងផង រឿងយល់ច្រឡំទូចហ្នឹងបង ឥឡូវចេះទៅបងចាត់ទុកថាគាត់អត់ស្គាល់បងតែឥឡូវនេះយើងស្គាល់នេះហើយយើងចាប់ដៃគ្នាទៅសើបងប្អូនចឹងទៅ ហ្នឹងហើយបងស្មីដេឡាគាត់ធ្លាប់ឡើងមកពេញដែរតាកាលពីនៅតូចតូចប៉ុន្តែដោយសារតែឥឡូវគាត់ធំហើយប្រហែលជាមើលគ្នាឡើងស្គាល់ហើយបានមានរឿងយល់ច្រឡំមួយគ្នាអញ្ចឹងណាបង សម្រុំគ្នាទៅ ហ្នឹងហើយបង មែនទេអូន សុំទោសគាត់ណាសុំពូសុំទោសពូ សូមចាប់ដៃសម្រួលគ្នាមួយបង ថ្ងៃក្រោយឃើញរបស់អីយកស៊ីឲ្យចេះគិតផងថារបស់គេមានម្ចាស់មិនចេះយកចឹងទេ យប់ជ្រៅណាឡាចូលគេងលើ បាទនិស័យឲ្យច្បាស់កន្លែងណាជួបពេលព្រឹកឲ្យឃើញពេលយប់ទៀត អាមិនតន់ឡើង24ម៉ោងផងនេះហើយ មក ហើយណា តោះមក ហ្នឹងឲ្យក្មួយឲ្យពូសុំទោសពីរឿងយប់មិញផងណែក្មួយពូហើយនឹងកូនពូបង្ករឿងយប់មិញ អត់អីពូសិតរឿងយល់ច្រឡំតាហើយនេះខ្ញុំមករៀបចំផលិតផលជុតមុខ GNC នេះតូចក្មេងៗយកទៅប្រើទៀតហ៎ផលិតផលហ្នឹងល្អណាស់លោកពូខ្ញុំលក់ដាច់ទេណាអ្នកដែលគាត់មានបញ្ហាមុខមុនមុខជាប់អាចត្រូវមុខខ្មៅមុខស្អាប់អីគឺគាត់ប្រើផលិតផលហ្នឹងបាត់ដោយសារតែខ្ញុំលក់តខ្ញុំដឹងអញ្ចឹងលោកពូហើយឥឡូវនេះគឺយកទៅឲ្យអូនឯងចែកគ្នាប្រើណាឲ្យស្អាតមុនចូលឆ្នាំហើយសេរីថ្មីនេះគឺលាបបានយូរណាចំណោះវាគឺ10ក្រាមអូនឯងយកទៅលាបតែ2នាក់ហ្នឹងណាលាបទៅណាមិនអស់ទេ អូអញ្ចឹងតែបានឃើញក្មួយសម្រស់កាន់តែស្អាតហើយយូរទៅកាន់តែក្មេងទៅក្មេងទៅ ពុកក្មេងមកក្មេងមក អញ្ចឹងពូឲ្យលាផ្ទះវិញអញ្ចឹង លោកពូចាំហូបបាយហើយចាំទៅទៅប្រញាប់អីក៏ប្រញាប់ម៉េះ អូដោយសារពូបញ្ញាប់មានការងារចាំបាច់នៅផ្ទះត្រូវទៅដល់ម៉ោង9ដែរតែអញ្ចឹងឲ្យលាក្មួយទៅវិញណា ចាចា ទេបង ដេកមកវិញ បាទ អូថាលាទៅវិញហ្នឹង បែបញាប់ទៅមែនក្រែងថាមកពីថ្ងៃហីនេះបងអូនខំទិញម្ហូបមកពីផ្សារនេះគ្រឿងសមុទ្រសាច់គោនេះបង អូក្មួយបញ្ញាប់ទៅផ្ទះវិញដែរសារត្រូវទៅដល់ផ្ទះម៉ោង9ព្រឹកអីចឹង បងថាមកពីថ្ងៃទៅញាប់ទៅមែនខំទិញសាច់គោគ្រឿងសមុទ្រមក ក្មួយក៏គាត់បញ្ញាប់ដែរតោះកូនលាពូលាបងទៅវិញតើ ចឹងខ្ញុំលាពូលាមិញទៅសិនណា អត់អីចឹងសុខសប្បាយណា តែយើងហ្នឹងកូនក្មួយតោះ បាទ អាហ្នឹងទៅផ្ទះអាគេទៅវិញមិនធ្វើឯណាទិញគេស៊ី មកពីពូហ្នឹងអញខំសញ្ញោថាឲ្យនៅនៅនៅគាត់ទៅទៀត ហាអញ្ចឹងសញ្ញោមួយថ្ងៃអញទៅទៅក៏ពិតឲ្យនៅអីចឹង ខ្ញុំឲ្យនៅតា អាហ្នឹងណាលើកក្រោយដឹងអាអញចឹងណាហើយគួរសញ្ញោច្បាស់តិចណា អឺអាពូឆ្លាតចឹងអញបាក់បញ្យល់ហ៎តោះបានហើយកយ៉ាវអត់បានស៊ីគ្រឿងសមុទ្រចឹងហ៎ស៊ីក្តាមផ្ទះ វាអាបានឈុតមុខដែរអើចឹងបរិយគេអើ អញច្រឡំពីជើងគេ អើឯងវិញចូលអើឯងដល់អាហ្នឹងចាំអាហ្នឹង